សេចក្តីថ្លែងការណ៍របស់អ្នកនាំពាក្យក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃព្រះរាជាណាចក្រកម្ពុជាអ្នកនាំពាក្យក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាសូមរំលឹកជាថ្មីម្ដងទៀតថាបេសកកម្មការទូតបរទេសប្រចាំនៅព្រះរាជាណាចក្រកម្ពុជាមានកាតព្វកិច្ចគ្រប់យ៉ាងពេញលេញនៅក្នុងអនុសញ្ញាទីក្រុងវិញ្ញ៉ែនឆ្នាំ1961ស្ដីពីតំណែងតំណងការទូតជាពិសេស កថាខណ្ឌទី1មេត្រា41នៃអនុសញ្ញានេះដែលចែងថាដោយមិនមានទ្របធនកម្មប៉ះពាល់ដល់បុព្វសិទ្ធិនិងអភ័យឯកសិទ្ធិដែលខ្លួនបានទទួលបុគ្គលទាំងអស់ដែលមានបុព្វសិទ្ធិនិងអភ័យឯកសិទ្ធិបែបនេះមានភារកិច្ចត្រូវគោរពច្បាប់និងបទបញ្ញត្តិរបស់រដ្ឋម្ចាស់ផ្ទះបុគ្គលដែលមានបុព្វសិទ្ធិនិងអភ័យឯកសិទ្ធិទាំងអស់មិនត្រូវជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់រដ្ឋម្ចាស់ផ្ទះនោះឡើយ អ្នកនាំពាក្យក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិសូមក្រានរំលឹកដល់បេសកកម្មការទូតបរទេសផងដែរថាប្រទេសកម្ពុជាគឺជារដ្ឋអធិបតេយ្យប្រជាធិបតេយ្យនិងគ្រប់គ្រងដោយច្បាប់ហើយត្រូវគោរពរដ្ឋធម្មនុញ្ញនិងច្បាប់បោះឆ្នោតកម្ពុជាអ្នកនាំពាក្យក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាសូមស្នើឲ្យបេសកកម្មការទូតបរទេសកំដារទូនីតិគណត្រួតបពប្រឆាំង រាជធានីភ្នំពេញថ្ងៃទី31ខែកក្កដាឆ្នាំ2013